ôi mình đại bọc khảo tay nâng chú họ Jerry ní chị ấy đại tay bác cho tên ai phải có được phơi can được bò tên tập chỉ sạp này cho mình đại khơi được bò sạpแบบนี้เต้cho mình có đôi kiaในกอเรมันเคยมีลวคือเจคอลเลกชันทำไมจำในระบบชาวบ้านเต้นในห้างกรอบได้เนี่ยปัจจุบันจะไหนแมนเจอรี่ปัดแมนให้ระบบนี้มันเต้นทำนี่ปัดแมนนี่อันเต้นดำไรประมาณปรามปอนบอลจะไม่ได้ขมาโจนเมนเต้ใส่แต่นี้เต้ประหยัดคันครูไปจอดครูนี้ที่มาโรฮอยูรีทำอะไรเมนเต้นี่เชียร์บุญเชียร์ไอ้เต้ต้องแบ่งไปจูขยำสามมือบานเต้มันบานเต้ขยำสองสามมือเต้ประธานมันบานเต้บานพวกยังมาโดนขี้เต้มันบานเต้น่าเอาจ้ะขยำสองสามแต่เต้ประธานมันบานเต้ขยำมันโจเจ็ดบีสาวแต่บันเต้โอ้ยสับหายขลังจอกโคลนยังสอยครั้งนี้นี่ยิงทำไหมขยำส่วนนี้ก้อนสำลักมุกชาวบ้านนี้ตัดท้ายก้อนสำลักมุกชาวบ้านนี้นี่เป็นนักงานให้พวกนี้เฟิร์มเอาขมิ้นกูอ่านนะเฟิร์ไอ้ขยำกูอ่านนะตรังนี่เมื่อตามสเปียร์เนียงหายขยำมันดัดเนียงนี่ปัจจัยอันดัดเมนเต้นจะเอาอีโลกประเทศพนัยกินអូននៅនឹងសង្អាលោកតាណាវិញមិនទិញកាដូឲ្យកូនស្រីទេអីមិននិយាយជាការពិតមែនទេហេតុអីនិយាយបែបនេះខ្ញុំអន់ចិត្តខ្ញុំមិនគាត់ថាត្រូវទៅប៉ុន្មានខ្ញុំខ្លាចថារំខាននាងតែក៏មិនអីដែរធ្វើដំណើរដោយសុវត្ថិភាពនេះនៅនឹងសង្អាជប់សិនអេនៅខាងនោះធ្វើស្អីហ្នឹងចាំមិនចេះត្រង់នេះមែនទេសំខាន់ក្រេតដេញតើបើតែជាមួយគ្នាប្រហែលជាត្រូវរងចាំយូរជាងនេះពេលនេះខ្ញុំទៅទិញកាដូឲ្យកូនស្រីលោកត្រូវរងចាំនៅទីនេះតែយ៉ាងម៉េចដែរចាំខ្ញុំថតរូបភាពទុកឲ្យពេលទៅដល់ពេលលោកទទួលយកចុះថតទុកឲ្យទូរស័ព្ទខ្ញុំមើលរូបភាពមិនឃើញផងហ្នឹងចំណាយលើកទំនិញ50,000ប៉ុណ្ណេះអ្នកបន្តទៀតសូមមកឌឺឡើងណាបាទសូមបញ្ជាក់ការកក់បន្តិចគឺឈ្មោះថាចង់សង្អាមិនមែនឈ្មោះទេសូមមើល DM បញ្ជាក់បន្តិច DM នឹងជាអ្វីទៅបើមិនអាចបញ្ជាក់បានឥឡូវទេចេញពីទួលសិនទៅសូមរំចាំនៅពេលក្រោយប៉ុន្តែនាងប្រាប់ថាគាត់ទុករួចហើយសូមចេញអ្នកបន្តទៀតមកឆាប់ថយចេញទៅខ្ញុំនៅទីនេះចានេះជារបស់អ្នកនាងតោះលោកប្រធានគឹមហេតុអីទៅនេះជាកាដូថ្ងៃខួបកំណើតកូនស្រីលោកសុំទោសគឺមិនបានទេខ្ញុំសុំគោលឲ្យវិញសុំទោសផងសូមរងចាំមួយផ្លែតខ្ញុំមិនមែនជាមនុស្សតាមសម័យឥឡូវនេះគេពេញនិយមបែបនេះជឿខ្ញុំឲ្យតែងយកទៅតែងឲ្យកូនស្រីលោកខ្ញុំរៀននៅវិទ្យាល័យក្មេងសិស្សស្លាប់មកឲ្យមានតម្លៃ50 សេនបានយ៉ាងម៉េចទៅខ្ញុំសុំគោលឲ្យវិញខ្ញុំដឹងហើយថាវាថ្លៃប៉ុន្តែនេះជាអាវុធសម្ងាត់ដើម្បីជួយឲ្យនាងបាត់ក្បាលរឿងខ្លះក៏ថាបានសាកគិតដល់បរិស្ថានដែលអាក្រក់បំផុតអ្វីទៅប៉ាដែលធ្វើអីដើម្បីខ្ញុំខ្លះបើសិនជានាងនិយាយបែបនេះសម្ព័ន្ធភាពប៉ាកូនច្បាស់ជាជាប់មិនខានលោកត្រូវត្រៀមការធំដើម្បីត្រៀមទប់ទល់ស្ថានភាពអាក្រក់បំផុតដើម្បីឆ្លើយតបទៅវិញឲ្យបានព្រោះអីប៉ាបានទិញឲ្យថ្លៃ5 សែនប៉ុនឲ្យកូនហើយតែត្រូវធ្វើបែបនេះព្រោះក្មេងសម័យនេះគេពេញនិយមខ្លាំងណាស់នាងនឹងគិតថាប៉ាជាមនុស្សហួសសម័យរបស់នាងជាមនុស្សតបសម័យដល់ថ្នាក់នេះនាងច្បាស់ជាមួយលោកក្នុងផ្លូវផ្សេងមួយទៀតមិនខានទេ